្រែបោកមកឲ្យញោមអនុថែហើយថាអាត្មាទឹងរងចាំអត់ទឹងនេះអនុថែអើយឥឡូវសួរឈ្មោះវត្តបទុមដល់ហ្មងញោមបទុមបទុមហ្នឹងបើយើងប្រែមកថាផ្កាឈូកហ្នឹងឯងអាហ្នឹងជាភាសាបាលីបទុមៈបទុមៈហ្នឹងគឺបទុមបទុមហ្នឹងអញ្ចឹងវត្តបទុមប្រែមកថាវត្តផ្កាឈូកត្រូវឲ្យខុសសូមនិមន្តជ្រាបព្រោះតវត្តបទុមវត្តផ្កាឈូកអញ្ចឹងទេក៏មិនដឹងបានជាគេនិយមតែផ្កាឈូកមែនហើយចុះបើមើលក្នុងវត្តបទុមទៅវាសិតតែកត់ថ្មកត់អីធម្មតាមិនក៏វត្តបទុមហ្នឹងដាក់ឈ្មោះថាជាវត្តផ្កាឈូកទៅវិញសូមនិមន្តប្រាប់បងញោមវាកើតមិនតាន់ដែរណាទឹកនឹងមកនៅវត្តបទុមនឹងឆ្នាំ2005បាន9ឆ្នាំហើយឥឡូវនឹងសួរទៀតកើតមិនតាន់ដែរនឹងទីសួរណាស់ណាហើយក្នុងវត្តហ្នឹងលោកសិទ្ធកុតសិទ្ធសាលាមិនគេដាក់វត្តបទុមក៏លោកពីមុនមកហ្នឹងក៏លោកតាមហ្នឹងគេដាំផ្កាឈូកទេដឹងឯអនុថែខ្ញុំកណាមិនដឹងដែរបើអនុថែដឹងជួយប្រាប់ផងមកមើលអាពាកថាក្រែងលោក្រែងលោហ្នឹងអាហ្នឹងស្តាយតលតែស្តាយតលថាតលទៅវាអន់ពេកថាក្រែងលោអញ្ចឹងក្រែងលោពីមុនមកវាដាំផ្កាឈូកអីចុះថាវត្តបទុមហ្នឹងក្រែងថាផ្កាឈូកវាមិនសូវល្អដូចផ្កាកលាបទេអញ្ចឹងមិនគុំដាក់វត្តកលាបទៅវិញដាក់វត្តបទុមហ្នឹងប្រែថាផ្កាឈូកតាមពិតទៅវាផ្កាឈូកមែនពីដើមឡើយគេហៅថាវត្តខ្ពបតយ៉ងពីព្រោះដីតំណងជាដីខ្ពបរបស់តយ៉ងហើយតយ៉ងក៏ដាំឈូកពីដើមឡើយមកពីមុខវត្តយើងហ្នឹងស្រះឈូកប៉ុណ្ណាណៃយោអាត្មាក៏មកមិនទាន់ដែរតាមឯកសារមកហ្នឹងតយ៉ងហ្នឹងគាត់ម្ចាស់ដីហ្នឹងគេហៅវត្តខ្ពបតយ៉ងដែលគាត់ដាំឈូកបានជាវត្តហ្នឹងវាคล้ายពីវត្តខ្ពបតយ៉ងកន្លែងដាំឈូកតយ៉ងដាំឈូកហ្នឹងវាជាមកវត្តបទុមព្រោះកន្លែងហ្នឹងវាសបោផ្កាឈូកទោះបីឥឡូវមិនសូវសបោក៏វាពីដើមសបោដែរប៉ុន្តែញោមញាតពុទ្ធបរិស័ទផឹកមិញហ្នឹងសត្វតថ្វាយផ្កាឈូកមកកណោខណៈនៅតែមានអញ្ចឹងដែរអញ្ចឹងបានជាគេនិយមថ្វាយផ្កាឈូកវាអញ្ចឹងរឿងផ្កាឈូកតាក់ទងអីជាមួយពុទ្ធសាសនាមានបងប្អូននិស្សិតសួរអាត្មាដែរនិយាយផ្កាឈូកនឹងមានតាក់ទងអីជាមួយពុទ្ធសាសនាបានព្រះអង្គគង់ទៅលើផ្កាឈូកផ្កាឈូកជាផ្កាដោះចេញពីភពប្រភេទណាក៏ដោយរក្សាពណ៌រក្សាក្លិននៅតដែលទោះបីលបាប់ខាងក្រោមនឹងធំក្លិនមហិសតបប៉ុណ្ណាក៏ផ្កាឈូកនឹងចេញមកនៅតែក្អោបហើយភួកខាងក្រោមនឹងវាក៏ខ្វក់ឬក៏ភួកក្អោបក៏ចេញមកក្អោបទឹកនឹងថ្លាក៏ផ្កាឈូកក្អោបទឹកល្អក់ក៏ផ្កាឈូកក្អោបអញ្ចឹងទឹកភួកប្រភេទណាក៏ឈូកនៅតែងើបផុតទឹកនៅតែល្អជានិច្ចនេះជាប្រស្នាមួយមានន័យថាព្រះពុទ្ធសាសនាគឺជាសាសនាមួយបំបែកការប្រកាន់តកូលនៅប្រទេសឥណ្ឌាពីសម័យដើមគឺមានប្រកាន់តកូលសក្យៈតកូលខត្តយៈតកូលព្រាហ្មណៈតកូលហើយនឹងតកូលអ្នកវេស្សៈតកូលពួកអ្នកតកូលអន្តោទៀតគេមិនឲ្យយកគ្នាជាគូសកគេប្រកាន់វណ្ណៈពុទ្ធសាសនាមិនប្រកាន់វណ្ណៈដោយផ្កាឈូកមិនប្រកាន់ភូមិទឹកថ្លាក៏ផ្កាឈូកអញ្ចឹងទឹកល្អក៏ផ្កាឈូកអញ្ចឹងភក់អាក្រក់ក៏ផ្កាឈូកអញ្ចឹងមានន័យថាឲ្យតែងើបផុតពីភក់នឹងមកល្អទាំងអស់អ្នកឯងចេញពីតកូលណាក៏ដោយចេញពីតកូលចោក៏ដោយតកូលបណ្ឌិតក៏ដោយតកូលជាងក៏ដោយតកូលអ្នកប្រាជ្ញតកូលអ្នកចេះក៏ដោយមកបួសរៀនក្នុងពុទ្ធសាសនាកាន់សាល5សាល8ល្អទាំងអស់គ្នាអត់ប្រកាន់វណ្ណៈអញ្ចឹងផ្កាឈូកដូចវត្តបទុមហ្នឹងក៏ជាកន្លែងមាននិមិត្តរូបដូចផ្កាឈូកអញ្ចឹងដែរសម្ដេចព្រះមហាសុមេធាធិបតីប្រសង្ឃនាយកព្រមទាំងព្រះមេគុណរាជធានីភ្នំពេញព្រះគ្រូព្រះសម្ដេចបច្ចៈអធិការព្រះគ្រូសោតឆ្វេងស្ដាំនឹងការកៈសង្ឃបានទទួលប្រសង្ឃដោយមិនប្រកាន់ខេត្តមិនប្រកាន់ស្រុកភូមិមិនប្រកាន់បពុមិនថាអេលោកនេះខេត្តព្រៃវែងលោកនោះកំពង់ចាមលោកនេះកំពង់ឆ្នាំងអត់ទេខេត្តណាក៏ដោយឲ្យតកូនខ្មែរឲ្យតអ្នកបួសឲ្យតអ្នកកាន់សាសនាចូលមកកន្លែងហ្នឹងគឺរៀនសូត្រគោរពបប្រតិបត្តិដូចគ្នាទាំងអស់មិនឲ្យប្រកាន់គ្នានឹងហើយជានិមិត្តរូបផ្កាឈូកមួយផ្កាឈូកនឹងមួយទៀតញោមបេះផ្កាឈូកហើយជលក់ទៅក្នុងទឹកញោមលើកឡើងឃើញទៅទឹកផ្កាឈូកឬអត់អត់ទៅទឹកទេព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងគង់លើផ្កាឈូកមានន័យថាព្រះអង្គមិនជាប់ជំពាក់ទៅដោយកិលេសទាំងឡាយទាំងពួងទៀតទេទ
ទោះបីលោកកធមានលៀបអត់លៀបមានយោអត់យោនឹងទាតសាសកទុកព្រះអង្គមិនជាប់ជំពាក់ជាមួយនឹងកិលេសជាមួយនឹងលោកកធទៀតឡើយដោយផ្កាឈូកដែលមិនជាប់ជំពាក់វៈវិនជាមួយនឹងផុកព្រះអង្គតែងប្រៀបធៀបផ្កាឈូកដូចជាមនុស្សយើងនឹងទៅផ្កាឈូក4ប្រភេទមួយប្រភេទនោះគេហៅថាអុខដេតាញូផ្កាឈូកនឹងរីកតែថ្ងៃរះរីកភ្លាមយាយតាខ្លះយល់ធមមកស្រាប់ខ្លះខ្លះលឺទៅលោកទេជាប់យល់កាន់តែច្បាស់ត្មងហើយបើជានន់ព្រះសម្ដែងធមផ្លែតមួយទៀតទៅគេហៅថាវិបច្ចតញ្ញូបកុលអានឹងថ្ងៃហ្នឹងមិនទាន់យល់ទេតស្អែកដូចផ្កាឈូកហ្នឹងថ្ងៃហ្នឹងមិនរីករីកស្អែកអញ្ចឹងគេប្រៀបមកមនុស្សយើងស្ដាប់ថងថ្ងៃហ្នឹងមិនទាន់យល់ស្អែកស្ដាប់ទៀតយល់ហើយហ៎ហើយមួយទៀតនៃយបកុលស្ដាប់ស្អែកក៏មិនយល់ដែរស្ដាប់ខានស្អែកស្ដាប់ញយញយយល់អញ្ចឹងផ្កាឈូកហ្នឹងថ្ងៃហ្នឹងមិនរីកស្អែកមិនរីកទេថ្ងៃក្រោយបានរីកដូចគ្នាហើយមួយទៀតបត្យបរមៈបកុលផ្កាឈូកនឹងមិនរីកទេដាំក្បាលចោះទៅហើយនឹងដើកនឹងត្រីខំស៊ីបញ្ញាយដែរហើយខ្លាចជាចំណីត្រីនឹងដើកមានន័យថាបកុលម្នាក់ទៀតធေါ်ក៏មិនស្ដាប់បុណ្យក៏មិនធ្វើវត្តវាក៏មិនចូលមិនគោរពប្រសង់មិនរៀនធေါ်វិលទៅមច្ឆាតថេវិលទៅខុសកែលែងបានហើយអត់មានថ្ងៃរីកមកវិញទេវិលត្រឡប់អានឹងប្រៀបធៀបទៅនឹងផ្កាឈូកដែរផ្កាឈូកនេះមានអត្ថន័យដ៏ច្រើនយ៉ាងអញ្ចឹងបានជាពុទ្ធសាសនានឹងជាសាសនានឹងភ្ជាប់ជាមួយនឹងផ្កាឈូកគឺការមិនប្រកាន់វណ្ណៈមិនប្រកាន់ជាតិសាសន៍ជាដើមសូមនិមន្តជ្រាបសាធុអបគុណណាអនុថែដែលមានធៀបខ្លាចង្ការខ្លីចង្គង់ដូចសេកភ្នែកមន់ប្រៃដំណើរដំរីសំដីល្អឆ្លោយធေါ်មកព្រោះកបោះកបាយអនុថែបើឆ្លាតអញ្ចឹងទេខ្ញុំបកករណាសូមប្រគិនពោបារមីវត្តបទុមវតីសូមឲ្យថែរសាការពីអនុថែកុំឲ្យសឹកឲ្យសសូមឲ្យនៅភ្នោះបួសអញ្ចឹងរហូតតរតចាស់ព្រឹកចាស់ប្រេងឥឡូវខ្ញុំកណាឆ្ងល់ទៀតហើយអនុថែឬផ្កាឈូកនឹងជ្រះច្រឡះច្បាស់ក្នុងចិត្តហើយប៉ុន្តែឆ្ងល់រឿងផ្កាប្រាក់ឬក៏យើងហៅថាផ្កាហេរញ្ញវត្ថុយើងយកជាប្រាក់ឬក៏របស់របរនឹងឯងមកធ្វើជាផ្កាដើម្បីកសាងតើផ្កាប្រាក់នេះមានតាំងពីពេលណាដែរអនុថែសូមអរតនីឆ្លើយបើយើងគិតទៅថាមានត្រឹមតែពីគេធ្វើមកហ្នឹងឯងប្រគុណម្ចាស់ថាអាត្មាហ្នឹងធ្ងន់ខ្លាតាមពិតខុសទៅទេធ្ងន់អាត្មាធ្ងន់មនុស្សហើយជាការខ្លីជាកងសេកភ្នែកមន់ព្រៃជាកងក៏មិនមែនសេកភ្នែកក៏មិនមែនមន់ព្រៃដែរភ្នែកមនុស្សជាកងមនុស្សបើមិនជឿមកស្ទាបមើលចុះអត់ភ្នែកមន់ព្រៃអត់ជាកងមន់សេកអីទេប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទស្ដាប់ពធរនឹងមិនដឹងថាអង្គុយតទៅទៀតបានប្រមាណណាបានយូរហ៎មិនមែនក៏អីអាត្មានឹកឃើញបារម្ភថាខ្លួនអាត្មាក្មេងផងក៏ចេះចុកដៃចុកជើងហើយចំណងយាយតាចាស់ចាស់ប្រហែលជាចុកដៃចុកជើងហើយបុរាណគេថាសារិកាចូលដេកសេកចូលទនំឃុំចូលបកងយាយតាតំណងជាចុកជើងពីខោកសង់យើងក៏ប្រហែលជាចុកចកេះចុកជង្គង់ហើយអញ្ចឹងទៅបើសិនជាមានតាមស្រុកស្រែដូចគេចង់រំវងម្លេះគេកំពុងតែស្រឿជាកេះហើយបើលោកពេះគាត់តែប្រឆេះម្រងប្រឈប់ក៏អត់កើតហើយម្យ៉ាងញោមញាតស្ដាប់ធម៌នឹងស្ដាប់ដោយគោរពបានបន់ហើយលើកដៃសំពះនឹងបានបន់ហើយប៉ិនបើរួយដៃដាក់ចុះខ្លះទៅណាញោមអត់អីទេបើរួយដៃដាក់ចុះនឹងកុំឲ្យតែចិត្តប្រមាថចុកដៃចុកជើងព្រែព្រួលមកសរៃញោមអង្គុយតាមស្រួលក៏វល់វងថ្ងៃក្រោយគេហៅទៅស្ដាប់ធម៌តែឡើងទៅហើយថៃថ្ងៃមុនលោកទេតំមជប់ចុកដៃចុងងាប់ចារឿងចុកដៃខានស្ដាប់ធေါ်ថ្ងៃក្រោយហើយចឹងអត់អីទេណាញោមត្រូវប្រែប្រួលអីតាមស្រួលហើយបើពិសាទឹកពិសាភេសជ្ជៈអីច្រើនអីចង់តវ៉ាអីទៅសៀចេញទៅរកកន្លែងដោះស្រាយប៉ណ្ណាអាចចូលមកវិញបានចូលផងចេញមួយបាត់ពីរបាត់អាត្មាវល់ហើយអីចេះពីដើមឡើយមកគេធ្វើតែផ្កាមែនទេតែតសម័យមួយនៅប្រទេសសេរីលង្កាជំនាន់បទុមមថែញោមឲ្យអគ្គមហេសីស្ដេចកើតជំងឺចម្លែកអីគេនោះមិនដឹងជំងឺអីទេព្យាបាលមិនជាសោះរោគពេទ្យនេះក៏មិនជារោគពេទ្យនោះក៏មិនជាស្រាប់តែលេចលឺតំណឹងថាអេជំងឺនឹងមានលោកមួយអង្គនៅវត្តយើងកើតអញ្ចឹងហើយឥឡូវលោកជាមិនដឹងថាលោកបានឆ្នាំអីឆាន់នេះបើអញ្ចឹងមើលទៅសួរលោកមើលឲ្យអាម៉ាត់ទៅសួរលោកអាមាត្យនោះមកដល់ក៏សួរលោកថាវិគុណម្ចាស់អង្កាលព្រះអង្គម្ចាស់អង្គនោះកើតជំងឺអញ្ចឹងតើប្រើថ្នាំអីបានជាលោកនឹងមិនប្រាប់ត្រង់ទេពីព្រោះតែប្រាប់ត្រង់ទៅវើគេថា
ឯងអួតថាឯងគ្រូឆ្នាំអីចឹងណាអញ្ចឹងលោកគោរពតាមវិន័យលោកធ្វើជាសួរគ្នាលោកមើលអាវុសោអង្ការលោកម្ចាស់អង្គនឹងលោកកើតជំងឺនឹងតើគេបានឆ្នាំអីព្យាបាលអូយលោកគេប្រាប់ថាឆ្នាំដើមនេះមួយដើមនេះមួយកាត់ដាក់ដាំទឹកចេះចេះចេះអាម៉ាត់គេអង្គុយស្ដាប់នៅនឹងគេចាំលឺទាំងអស់អរគុណណាស់អញ្ចឹងថ្វាយអង្គមត្រឡប់ទៅវិញទៅធ្វើតាមនឹងទៅអក្យមហេសីស្ដាច់នឹងជាពីជំងឺមកស្អាតភ្លឹងញោមឲ្យនឹកគុណណាស់អញ្ជាដោយសារប្រគុណម្ចាស់អង្គនឹងហើយអង្ការទៅសួរឆ្នាំលោកក៏លោកប្រាប់ដោយបញ្ញាឆ្លាតឥឡូវអញគួរតែធ្វើអ្វីមួយយ៉ាងតបស្នងសងគុណលោកគិតហែផ្កាទៅប្រគេនលោកថាហែផ្កាទៅប្រគេនលោកដល់តែមានផ្កាអីលេងហັບមាសមួយដាក់ត្រៃជពនៅក្នុងនឹងដាក់លុយ1000កហបណៈហែយកទៅហែហັບមាសដាក់ត្រៃជពដាក់លុយទៅអុយថាផ្កាទៅដល់វេថ្វាយភិក្ខុសង្ឃជាផ្កាទៀតពបពោជាងករោថាបបិនលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់ទទួលនៅការធ្វើបូជាផ្ការបស់ខ្ញុំករណាហើយទៅវេថាផ្កាប៉ិនផលិតមើលទៅវាអត់ផ្កាសោះលោកបាក់មើលទៅលោកឃើញជាលុយទេហើយមិនក៏ថាផ្កាបើអញ្ចឹងទៅលោកថាបើអញ្ចឹងចង់ឲ្យនាងនឹងបានបុណ្យឲ្យកាន់តែធំទៅទៀតបើថ្វាយផ្កាតើវាផ្កាស្វិតស្ពូនទៅវាអស់បានបុណ្យអញ្ចឹងបើយកលុយនឹងធ្វើអីឲ្យកើតទៅតម្រង់តែអស់មកជាតិលុយនឹងនាងនឹងបានបុណ្យរហូតអញ្ចឹងធ្វើមកចេះក៏យកលុយនឹងមកឆ្នៃកសាងជាពុទ្ធរូបកសាងជាសេនាសនៈទៀនផ្សេងផ្សេងអញ្ចឹងទៅអារបស់នឹងវាមានរយៈពេលវែងឆ្ងាយយូរជាងផ្កាទៀតអញ្ចឹងចិត្តនាងបូជាបានបនប្រហែលផ្កាហើយប៉ុន្តែដល់តែអាផ្កានឹងវាឆ្នៃចេញជាសេនាសនៈបានបនកាន់តែខ្លាំងបានយូរទៀតបានគេឃើញថាអូលោកដឹកនាំនឹងឆ្លាតនឹងមហាបតុមចាប់ពីពេលនឹងមកបានមានថាអូផ្កានឹងគឺឆ្លាតមែនហើយបច្ច័យនឹងធ្វើជាផ្កាអញ្ចឹងទៅដើម្បីបានសម្រេចប្រយោជន៍យកទៅកសាងនេះនោះទៅវាបានអានិសង្ឃច្រើនក៏បានចេញជាប្រវត្តិផ្កាប្រាក់ឬរូបិយវត្ថុនឹងត្រឹមនឹងមកឬហៅថាផ្កាហិរញ្ញវត្ថុនឹងចាប់ផ្ដើមពីត្រឹមមហាបតុមនឹងមកទល់សពថ្ងៃសម័យថ្ងៃនេះឯងសូមនិមន្តទទួលបដិសនឹងសុទទួលហើយអនុថែអញ្ចឹងបានជាយើងសពថ្ងៃនឹងរួបរួមសាមគ្គីគ្នាធ្វើណាញោមដោយសារមានរឿងរ៉ាវតាមផ្ទៃនៃពុទ្ធសាសនាដោយអនុថែបានអធិប្បាយស្រាយមកអញ្ចឹងបុណ្យផ្កានឹងគឺជាការរួបរួមសាមគ្គីគ្នាបើសិនជាធ្វើតែឯងក៏មិនកើតដែរអញ្ចឹងតើតើយើងរួបរួមគ្នាអញ្ចឹងទៅបានធ្វើឲ្យកម្មវិធីបុណ្យនឹងកាន់តែឧឡារឹកក៏គ្រឹកក៏គ្រេងឡើងឥឡូវអនុថែនឹងបញ្ចូលទឹកបន្ថែមហើយពីព្រោះយូរហើយរៀងស្ងួតបើសិនជាម៉ាស៊ីនហុយផ្សែងញោមឥឡូវហ្នឹងអនុថែបើតែមនុស្សមិនហុយទេប៉ុន្តែអស់កម្លាំងស្ងួតកបញ្ចូលទឹកហើយអនុថែបញ្ចូលទឹកឲ្យហើយតិចទៀតខ្ញុំកណាសួរទៅទៀតហើយឥឡូវញាតញោមក៏បានជ្រាបច្បាស់នៅធរដែលអនុថែសំដែងហើយអញ្ចឹងជាបន្តខ្ញុំកណាឆ្ងល់ចេះអនុថែគេថាបុណ្យផ្កាហ្នឹងជាបុណ្យសាមគ្គីអញ្ចឹងចង់សួរពាក្យថាសាមគ្គីសាមគ្គីហ្នឹងតើប្រែថាម៉េចដែរសូមរតនីប្រែបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនពាក្យថាសាមគ្គីមិនមែនប្រែថាស៊ីងកាមទេសាមគ្គីគឺជាការរួបរួមគ្នាការព្រមព្រៀងគ្នារួបរួមផ្សំផ្គុំគ្នាដូចជាកេះមួយគេកាច់បាក់ជាកេះមួយបាច់គេកាច់មិនបាក់ជានន់យើងរៀនពីដើមថាតាចាស់ជរាមានជំងឺចុកផ្សាពើតឈឺហៀបមរណាដង្ហោយស្រែកហៅកូនសង្សារមកជួបជុំគ្នាស្ដាប់ទូលមានតាចាស់ក៏យកចង្កឹះមួយមកឲ្យកូនប្រឡប់កាន់គ្រប់ប្រាណឲ្យកាច់ចង្កឹះនោះបាក់8ខានចង្កឹះនោះបានបាក់សោះសូន្យចង្កឹះមួយកាច់បាក់ប្រាំតាចាស់ក៏ហូតយកចង្កឹះមកបាច់ថ្មីហុចយ៉ាងគ្មេតគ្មៃឲ្យទៅកូនឲ្យកាច់ចង្កឹះនោះឲ្យបាក់សូន្យប៉ុន្តែរាល់រូបកូនកាច់មិនបាក់ណែចង្កឹះមកបាច់កាច់មិនបាក់បានឪពុកថានឹងកំឡាំងសាមគ្គីគ្នាវាខ្លាំងអញ្ចឹងចង្កឹះមួយគេកាច់បាក់ចង្កឹះមកបាច់គេកាច់មិនបាក់ចេះមកតសៃទាញដាច់ប៉ុន្តែតគួញឲ្យច្រើនចងតម្រៃជាប់ចឹងសាមគ្គីនឹងមានន័យថារួបរួមកម្លាំងគ្នាវាមិនមែនតែឯងអានឹងឲ្យសាមគ្គីសំជ្រាបសាធុចុះសាមគ្គីនោះទៀតមានប៉ុន្មានដែរសូមនិមន្តប្រាប់មាន3សូមនិមន្តជ្រាបតវៃខ្លះទៅសូមឆ្លើយកាយសាមគ្គីវចីសាមគ្គីមនោសាមគ្គីសំជ្រាបសាធុចុះសាមគ្គីទាំង3នឹងវាមានន័យផ្លែកគ្នាយ៉ាងណាសូមនិមន្តបកស្រាយផ្លែកគ្នាត្រង់មួយកាយមួយវចាមួយចិត្តដែលកាយនឹងរូបរាងកាយរបស់យើងធ្វើដោយរួមគ្នាដូចជាបងប្អូននិស្សិតទាំងអស់ឬក៏ញោមញាតិពុទ្ធបរិស័ទទាំងអស់
men mo to tool phnyu ko mne ai ti mo mo tong os khnie mien ma krom chang mo chuay leuk phe te chea cheh leuk dai sapeh sapeh doy khnie men nisat khlas sapeh bae mok mo mok nisat khlas dak dai sapeh te khroy khnong hai khlas sapeh te chimhieng men chang ai na anjali kam cheh thveu doy khnie leuk phkong te leuk ke hau anjali kam sapeh te leuk ke hau wanti kam thvai bangkom prakop dai ong 5 ka apivetana kam ka ngoeb cho nang ke hau tha pachok thanakam ka chimrieb suor khnie hai លោគ្នាចាប់ដៃអលៈចោះអលៈឡើងគេហៅសាមីជាកម្មការជូនដំណើរគ្នាដោយពាក្យពីវិមាត់ចុងកតុយថ្ងៃក្រោយអញ្ជើញមកទៀតនឹងឯងគេហៅថាអនុគមនកម្មណោះអញ្ចឹងចេះធ្វើកាយរួមគ្នាជួយចាត់ជួយចែងជួយលីជួយសែងជួយតបជួយតែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជីវជីវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភញបំរើប្រសងខលខ្វាយរៀបចំទៀនទុបបាយសៃប្រៃមលូស្លាអាសនៈនេះធ្វើឲ្យទាំងយប់នឹងឯងយប់មិញអញ្ចឹងរួមគ្នាអញ្ចឹងគេហៅថាកាយសាមគ្គីហើយបើមិនសាមគ្គីមកតែមួយអង្គធ្វើអាមិនកើតណោះឲ្យដល់ដល់បច្ច័យសាមគ្គីពោលពាក្យវាចាដោយសោតធរហ្នឹងបើអាចារ្យចាប់សាមញ្ញញោមឯនោះចាប់យ៉ាងកាញ់ទៅអាមិនកើតហើយសោតអញ្ចឹងបានជាវត្តណាក៏ដោយវត្តណាក៏ដោយកុំឲ្យវាខុសគ្នាក្បួនបុរាណសារាចររបស់ក្រសួងធម្មការអនុវត្តឲ្យយើងសោតយ៉ាងណាសោតយ៉ាងហ្នឹងទៅវាឯកភាពគ្នាគេហៅវិជ័យសាមគ្គីពលពាក្យដូចដូចគ្នាទោះបីភាសាមនុស្សវាខុសគ្នាវាមានទេសៈយោបាយកាលៈយោបាយនិងវណ្ណៈយោបាយនិយាយវាខុសគ្នាតាមក្រៀមភាសាតាមតំបន់តាមពេលវេលាមែនក៏ប៉ុន្តែគោលបំណងសាសនាពុទ្ធគឺដូចជាការសោតធរនឹងដូចគ្នាអញ្ចឹងហើយមួយទៀតចិត្តសាមគ្គីសាមគ្គីតាមផ្លូវចិត្តគេហៅថាមនោសាមគ្គីនឹងដូចជាយើងមកក្នុងទីនេះមានចិត្តអាណិតអាសូរនឹកស្នោះដល់ព្រះករណាទីគុណដ៏ខ្ពង់ខ្ពស់របស់សម្តេចព្រះមហាសង្ឃរាជដូចជារាល់ថ្ងៃអាត្មាដែលរៀនសោតមានចំណេះចេះចាំបានប៉ុណ្ណឹងក៏ដោយសារតែជ្រកក្រោមម្លប់សម្តេចដែរបើកុំតែបានជ្រកក្រោមលោកសម្ដេចបានរៀនសូត្រអាត្មាក៏វាមិនចេះដែរអញ្ចឹងបានគេថាឈើខ្ពស់វល់វាខ្ពស់ឈើខ្ពស់វល់ខ្ពស់ឈើទាបវល់ទាបអញ្ចឹងអាត្មាដូចជាវល់អញ្ចឹងដែរបើឈើកាន់តែខ្ពស់វល់វាខ្ពស់តាមដែរហើយបើឈើទាបវល់វាទាបដែរហើយបើឈើកោងវល់ពត់បើអញ្ចឹងទេញោមញិតពុទ្ធបរិស័ទតើញោមញិតក៏នឹកឃើញអញ្ចឹងដែរថាបានប្រសង់គ្រាចលោកអនុគ្រោះឲ្យមានសាលាបាលីសាលាធម្មៈមានប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍បានយើងចេះដឹងធរអញ្ចឹងទៅយើងមានចិត្តនឹកស្នោះដល់ការកសាងដូចគ្នាញោមក៏អនុត្តសាសនាប្រសង់ក៏អនុត្តសាសនាមានចិត្តដូចគ្នាអញ្ចឹងគេហៅថាវិជ័យសាគេហៅថាមនោសាមគ្គីប្រគុណម្ចាស់បកស្រាយប៉ុណ្ណេះមិនដឹងពេញមិនពេញយ៉ាងណាទេបើខ្វះទេជួយបំពេញឲ្យកំពុងញាត់ឯណែនឲ្យផងសុំជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងការដែលយើងរួបរวมសាមគ្គីនឹងមានអត្តន័យសេចក្តីល្អប្របីណាស់ញោមការងារធំធំក្តីតូចក្តីបើយើងមិនស្រស់ស្រួលមិនសាមគ្គីគ្នាហើយមិនអាចសម្រេចទេអញ្ចឹងបានជាក្នុងរឿងនៅក្នុងពុទ្ធសាសនាយើងមានរឿងមួយរឿងបបាទអាជាតសត្រូវនោះដែលចង់វាយដណ្ដើមយកក្រុងវេសាលីមកធ្វើជាចំណុះរបស់ខ្លួននឹងហើយក៏បានលើកតបម្ដងជាពីរដងប៉ុន្តែវាយមិនបានដោយសារក្រុងវេសាលីនោះគេមានការមានធររួបរមសាមគ្គីគ្នាមិនដែលបែកបាក់សោះបានចរោវិធីថាយើងធ្វើយ៉ាងម៉េចដើម្បីវាយបំបាក់នៅក្រុងវេសាលីឲ្យមកបាននៅក្នុងចំណុះរបស់ខ្លួនហើយក៏បានចាត់នៅអាមាត្យមួយគឺវេសិការៈព្រាមដែលជាព្រាមជំនាញខាងបំបែកបំបាក់នៅភាពសាមគ្គីនឹងចាត់វេសិការៈព្រាមវិញប៉ុន្តែមុននឹងចាត់ទៅនឹងធ្វើជាឆ្លោះតោះតែងគ្នានៅក្នុងក្រុងរបស់ខ្លួននឹងក្រុងមគធៈនឹងឆ្លោះដេញអាមាត្យនឹងត្រឡប់តលិនដកតំណែងអាមាត្យចេញហើយក៏ដេញអាមាត្យចេញអំពីប្រទេសរបស់ខ្លួនហើយទៅជ្រកនៅនគរវេសាលីនឹងហើយនៅពេលដែលអ្នកគ្រប់គ្រងនគរវេសាលីគិតថាអ្នកទាំងពីរនឹងឆ្លោះតោះគ្នាមែនតែនក៏យកនៅវេសិការៈព្រាមនឹងឲ្យទៅបម្រើខ្លួននៅឯនគរវេសាលីនឹងរហូតដល់តម្លើងតំណែងវេសិការៈព្រាមនឹងឲ្យជាអ្នកមានតួនាទីធំដឹកនាំប្រទេសគេនោះផងដែរហើយវេសិការៈព្រាមជាអ្នកមានបញ្ញារកវិធីកលល្បិចរហូតដល់ប្រហាត់ក្មេងយុវជន UNR បានហើយក៏ប្រើពាក្យបំបែកបំបាក់មើលទៅថាអ្នកនគរវេសាលីនឹងមានការមិនព្រមព្រៀងមានការអន់សុពន្ធចាត់បែកជាក្រុមជាពួកជាគណៈហើយក៏បានផ្ញើដំណឹងវឹងមកឲ្យប្របាទអាជាតសត្រូវថាដល់ពេលលើកតបវាយយកនគរវេសាលី
ហើយព្រះបាទអាជាតសត្រូវក៏បញ្ជាឲ្យទ័ពទាហានទាំងអស់លើកទ័ពវាយក្រុងសាលីបានជោគជ័យដោយសេចក្តីប្រាថ្នាអញ្ចឹងបានជាក្នុងគម្ពីរពុទ្ធសាសនាយើងលើកយករឿងនោះមកដើម្បីបញ្ជាក់ថាបើបែកបាក់សាមគ្គីស្លាប់បើរួបរមសាមគ្គីរស់អញ្ចឹងបានជាផ្កាសាមគ្គីយើងហ្នឹងក៏យកដំណើរតាមនឹងដែរអនុថែខ្ញុំកណាឆ្ងល់ចេះថាគោលបំណងដែលយើងប្រារព្ធធ្វើកម្មវិធីបន់នេះតើមានគោលបំណងយ៉ាងណាខ្លះដែរទៅអនុថែសូមអរតនីបកស្រាយណោគោលបំណងនៅខាងណោទី1ពុទ្ធសាសនាសរណៈហេតុយើងយល់ថាយើងជាអ្នកកាន់សាសនាដូចគ្នាយើងជួយគ្នាជួយគ្នាដើម្បីថែរក្សាពុទ្ធសាសនាយើងកសាងសាលាមួយគឺចំណាយថវិកាច្រើនបើយើងចេញតែម្នាក់ឯងក៏វាពិបាកបើអញ្ចឹងតលសាមគ្គីគ្នាអញ្ចឹងសាមគ្គីនៃទី1នេះគោលបំណងយើងដើម្បីរួបរមជាអ្នកកាន់ពុទ្ធសាសនាបើយើងអ្នកកាន់សាសនាដូចគ្នាយើងមិនធ្វើតើឲ្យសាសនាណាគេមកធ្វើឲ្យយើងហើយសម្ដេចព្រះសង្ឃរាជក្តីអាត្មាភាពគ្រប់ព្រះអង្គក្តីក៏វាអត់មានថវិកាសមត្ថភាពនឹងធ្វើដែររស់នៅពឹងប្រសក់ពឹងប្រសងប្រសងពឹងប្រសក់អញ្ចឹងដែរអាស្រ័យញោមញាតដែរហើយបើញោមញាតមិនជួយអាត្មាទេសាលាហ្នឹងក៏មិនដឹងទៅណាអាត្មាក៏មិនដឹងទៅណាដែរហើយគាត់នៅស្នាក់នៅអីតាំងពីជាងហាន់បណ្ឌបាតឡើងប្រសងត្រូវពឹងប្រសក់អញ្ចឹងដែរអញ្ចឹងបានថាអ្នកកាន់សាសនាគេសាមគ្គីគ្នាជាគោលបំណងមួយគោលបំណងទី2គេឲ្យឈ្មោះថាគុណោបការណៈសរណៈហេតុគុណឧបការៈសរណៈហេតុនឹកឃើញឧបការៈគុណមេត្តាបិតាដូនតាម៉ាកុងរបស់យើងដែលធ្លាប់បានចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់រាននិមានជីវិតរួមទាំងប្រសងគ្រប់ព្រះអង្គព្រះគ្រូអាចារ្យបង្ហាត់បង្រៀនយើងឲ្យយើងមានចំណេះដឹងប៉ុណ្ណេះហើយបើលោកនៅរស់យើងក៏ជូនបាយទឹកនំចំណីត្រីសាច់សពុតអាវសាវស្បៃទៅលោកវិញឲ្យចុះបើលោកស្លាប់ទៅហើយយើងធ្វើម៉េចមានតែធ្វើបន់អញ្ចឹងដើម្បីឧទ្ទិសកុសលបញ្ជូនទៅឲ្យគាត់បានយើងមកធ្វើបន់នឹងនឹកមកផ្នែកដល់មេត្តាបិតាឯផ្នែកទី3សង្ខារៈសរណៈហេតុនឹកឃើញអាយុយើងនឹងក៏មិនទៀងមិនដឹងថាស្លាប់ថ្ងៃណាម្ល៉ោះហើយអ្នកខ្លះស្លាប់ថ្ងៃអ្នកខ្លះស្លាប់យប់អ្នកខ្លះស្លាប់ព្រលប់អ្នកខ្លះស្លាប់ព្រលឹមវាអត់មានទៀងហើយបានធ្វើបន់ខ្លះស្លាប់ទៅមានពូជកើតជាមនុស្សទេវតាវិញហើយបើមិនដែលបានធ្វើបន់អីសោះទៅមានតែបាបព្រោះទៅមិនដឹងប្រមាណលានឆ្នាំបានមកមនុស្សម្ដងទៀតទេបើអញ្ចឹងសំបន់ទុកប្រការអាយុសង្ខារហើយឯការសំបន់ក្នុងទីនេះគឺបន់ដើម្បីប្រមូលនៅថវិកាកសាងឧបឋានសាលាអានិសង្ឃវានឹងហុចចេញឲ្យទៅជាសេនាសនៈទៀតដែលយើងឃើញនៅជាក្រឹងក្រឹងនេះជារបស់ជាសមិទ្ធិមួយដែលយើងរួមគ្នាធ្វើឲ្យកើតគឺគោលបំណងប្រមូលបច្ច័យកសាងសាលានេះជាដើមហេតុផងដែរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងគោលបំណងញាតិញោមជ្រុលជ្រាបហើយខ្ញុំកណាក៏ច្បាស់ស្រឡះក្នុងចិត្តដែរហើយបើយើងគិតអំពីដើមឈើវិញអនុថែដើមឈើកាលណាយើងដាំមកដោយថាផ្កាឈូកវាចេញមកផ្លែឈូកដើមស្វាយផ្កាស្វាយចេញមកផ្លែស្វាយហើយចុះបើយើងធ្វើផ្កាប្រាក់ដែលយើងធ្វើនេះតើផ្លែចេញមកស្អីទៅអនុថែសូមប្រាប់ពិបាកឆ្លើយទៀតធ្វើផ្កាប្រាក់ផ្លែចេញមកលុយសូមនិមន្តជ្រាបផ្កាប្រាក់ចេញមកលុយហើយចុះលុយចេញទៅអីទៀតបើមិនត្រូវទេធ្វើផ្កាប្រាក់ហ្នឹងផ្លែចេញមកសាលាសូមជ្រាបសាធុត្រូវហើយអញ្ចឹងផ្គៀងផ្គើភ្លើធ្វើផ្កាប្រាក់ហ្នឹងចេញមកផ្លែសាលាហើយបើផ្លែសាលាអញ្ចឹងបេះឆាំងនៅពេលណាទៅអនុថែសូមនិមន្តបកស្រាយបេះពេលណាទៅណោះបើយើងដាំឈូកផ្លែឈូកបេះឆាំងដល់ដាំផ្កាប្រាក់ចេញផ្លែមកមិនដឹងស្អីទេមានតែមាសពេជ្រអីយ៉ាងហើយអង្ការបានវាបានផ្លែបានបេះប្រគុណជាអង្គម្ចាស់បើនិយាយពីធិបពិតមែនតើមិនសូវអ្នកឃើញទេបើយើងនិយាយពិតមែនតើផ្កាហ្នឹងតន្តិចគេបេះវិញអស់បេះតែយប់ហ្នឹងឬស្អែកហ្នឹងបេះហើយប៉ុន្តែដែលរបស់ដែលយើងមើលមិនឃើញគឺអានិសង្ឃរបស់យើងជាអានិសង្ឃសេនាសនៈទានប្រគុណជាអង្គម្ចាស់ដ៏ចម្រើនខ្ញុំកណាសូមសួរមួយចុះសំណងដូចគ្នាទេគេកសាងផ្ទះសំណាក់និងកសាងអូតែលគេកសាងធ្វើអីគេសូមនិមន្តប្រាប់អីផ្ទះសំណាក់អូតែលអាហ្នឹងតើទៅសួរអ្នកកសាងមិនដឹងប៉ុន្តែតាមកណាគិតមើលទៅគេកសាងអូតែលហ្នឹងគេកសាងជួល
ជួលឲ្យអ្នកដែលត្រូវការហ្នឹងទៅដើម្បីបានលុយយកមកចាយហ្នឹងណាណោគេកសាងយកលុយមានន័យថាបើមានភៀវមកដេកមកស្នាក់នៅច្រើនបានលុយច្រើនអញ្ចឹងសាលានេះគេកសាងយកបន់ហើយបើកសាងយកបន់តែមានភៀវចូលមកនឹងច្រើនយើងបានបន់ច្រើនដែរហើយគេដាក់អូតែលដាក់ផ្ទះសំណាក់ទៅតែមានភៀវមកចូលនឹងច្រើនយើងបានលុយច្រើនដល់សាលានេះយើងប៉ាកៃយើងកសាងទុកយកបន់ឲ្យតណ្ណានឡើងមកធ្វើបន់នៅសាលាយើងយើងបានបន់រហូតរួចតម្រំសាលានឹងពុកវិញយើងបានបន់រាល់ថ្ងៃប្រសងធ្វើបន់ក៏យើងបានបន់ណ៎ណាចូលមកខែចូលឆ្នាំខែភ្ជុំបិណ្ឌមានថ្ងៃសិលអីគេឡើងលើសាលាយើងគេធ្វើបន់លើសាលាយើងយើងអត់យកលុយយើងយកបន់បានបន់រហូតអញ្ចឹងដែរនឹងហើយជាផ្លែផ្លែរហូតតែធ្វើស្រេចទៅផ្លែរហូតបានសុខបានចម្រើនរាប់មិនអស់ប្រគុណម្ចាស់សូមនិមន្តបេះឆាន់មកសេរីស្ដាធូហេតុបើផ្លែឈើវាស្រួលបេះឆាន់ណាញោមហើយតើបេះផ្កាបនឆានបេះហ្មិចខ្ញុំកណាដូចជាមិនតាន់ច្បាស់ក្នុងចិត្តសោះអនុថាបើសិនជាយើងផ្លែល្មុតផ្លែស្វាយអីបើយើងបេះមកវាថាផ្លែខ្លះគេត្រូវការហូបនៅពេលខ្ចីអាខ្លះវាថាខ្ចីហូបម្កាលទៀតដូចល្មុតអីហ្នឹងខ្ចីហូបម្កាលតលតុំបានគេហូបអញ្ចឹងវាមានកំណត់កាលកំណត់វេលាវាត្រឹមត្រូវតាមខែតាមថ្ងៃអីអញ្ចឹងយើងបេះមកដឹងតែបានហូបប៉ុណ្ណឹងហើយដល់តើបើយើងធ្វើបនកសាងឧបអបសាលាធម្មសភាថ្មីនេះដែលអនុថែថាចេញជាផ្កាយចេញជាផ្លែមកគឺបន់ដែរហើយយកយើងបេះឆាន់នៅពេលណាទើបអាចឆាន់បានអនុថែសូមនិមន្តប្រាប់បើចង់ឆាន់ឥឡូវនិមន្តទៅនិមន្តទៅឆាន់ឥឡូវក៏បានដែរព្រះគុណជាអង្គម្ចាស់ថាខ្ចីបេះមិនកើតទេតលទុំបានគេបេះឆាន់បានឧបមាដូចជាល្មុតបើព្រះគុណម្ចាស់ថាឲ្យទៅទុំបេះឆាន់បានអញ្ចឹងចាំឆាន់ថ្នោតទុំទៅថ្នោតខ្ចីកំឆានញោមញាតពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថារាមរូបាវណរូបាយេជនីសេតការកាបពញ្ចឧតបានញ្ចយេតតន្តិឧបាសយ៉ាងទេសង្តិវិជរតតោចសទាបញ្ញងប្រវត្តតិខមថាសិលសម្បណ្ណោទេជនីសកគីមីណូឆ្លោយពាកនឹងទេវតាចូលមកសួរព្រះអង្គក្នុងសត្តមៈសូត្រទី7ទេវតាសង្យុត្តសទាធវៈទេវតាសួរថាបបពិតព្រះអង្គដល់ចម្រើនកសាងអីធ្វើបុណ្យអីឲ្យឈ្មោះថាបានបុណ្យគ្រប់មុខព្រះអង្គថាយោទទាតិឧបាសយ៉ាងណានាកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យបានបុណ្យនឹងឯងគ្រប់មុខឈ្មោះថាឲ្យបាយគេឈ្មោះថាឲ្យគេជាជំងឺឈ្មោះថាឲ្យគេបានសម្លៀកបំពាក់ឧបមាដូចមនុស្សកំពុងឲ្យឈឺបើដេកហាលភ្លៀងមិនជាទេតលសែងចូលសាលាមកលុបទៅវាឆាប់ជាអញ្ចឹងជួយថ្នាំដែរហើយហូបបាយហាលថ្ងៃមិនឆ្ងាញ់ទេជួយទៅហូបក្នុងនំបានឆ្ងាញ់ជួយបាយទៀតហើយបើមនុស្សខ្លួនទៅទេលងាចូលក្នុងសាលានឹងហប់ហប់ទៅវាបាត់លងាជួយខោអាវទៀតអញ្ចឹងបច្ច័យ4ហ្នឹងឈ្មោះថាជួយគ្រប់មុខដែរហើយទេវតាសួរទៀតថាចុះបុគ្គលបែបណាបានបុណ្យទាំងយប់ទាំងថ្ងៃបុណ្យរមែងដល់បុគ្គលបែបណាបុណ្យរមែងចម្រើនដល់បុគ្គលបែបណាបុគ្គលបែបណាទៅដែលបរិបូរណ៍ដោយធម៌ប្រកបដោយសិលរមែងទៅកាន់ឋានសួគ៌នោះព្រះអង្គបានព្រះអង្គឆ្លើយពាក្យទាំងអស់អំបញ្ញមិញនេះទេវតាសូត្រកេសាំងទិវាចរិតតោចសទាបញ្ញងប្រវត្តតេធម្មថាសិលសម្បណ្ណោកេជានិសកគីមីណូបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលបែបណាទៅបរិបូរិធប្រកបដល់សិលនឹងតកាន់ឋានសួគ៌ហើយបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលបែបណាបានព្រះអង្គសម្ដែងថាអារាមរូបាណានាដាំដើមឈើលម្អក្នុងទីវត្តវារាមតាមទីសាធារណៈតាំងពីផ្កាចំប៉ាផ្កាចំប៉ីមានលតីមហាហង្សតយងយុទ្ធផ្កាផ្កាមួនស្រីកលាព្រំដួលដកខមអាសោកជាដើមឡើងទៅឲ្យគេល្អឲ្យគេរមណីរីករាយចិត្តដូចអ្នកធ្វើសួនដាំផ្កាថ្វាយសម្ដេចឬក៏គ្រប់កលែងណានេះមួយចឹងបនរមែងបានទាំងយប់ទាំងថ្ងៃណាញោមហើយបើប្រគិនចង្ហាន់បានតលោកឆាន់ហើយដល់ទៅពេលធ្វើបនដាំដើមផ្កាបានមិនទាំងយប់ទាំងថ្ងៃមួយទៀតលោកថាវណៈរូបានណាដាំដើមឈើធំធំពីកគីពីកកោះពីបេងនាងនួនច័ន្ទម៉ាក់ប៉ែនកូលេនលាំងសាតពីដងពីថ្នោតពីខ្នោពីស្វាយឬថារសាព្រៃឈើរបស់គេដែលមានស្រាប់ជាមនុស្សទៅឆឹងទៅឆៃក្នុងទីវត្តអារាមតាមទីសាធារណៈបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកុលពួកនឹងអ្នកណាជីកអាងជីកបលាយជីកស្រះជីកតពាំងជីកបឹងជីកដងធ្វើពីងធ្វើបោតធ្វើប៉ាន់ធ្វើស្រះសម្រាប់គេដងគេងូតគេផឹកគេប្រើប្រាស់ទឹកបានបន់ទាំងយប់ទាំងថ្ងៃណានាកសាងសាលារៀនស្ពានថ្នល់មន្ទីរពេទ្យឬក៏ចេញថ្លៃទុកដចំឡងឲ្យគេបានបន់ទាំងយប់ទាំងថ្ងៃណានាកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យមានកុដិមានសាលាមានព្រះពហិបត្រនោបច្ចេកដីប្រស្រីមហាពោធិព្រឹកនឹងបានបន់ទាំងយប់ទាំងថ្ងៃណោះបានទាំងយប់អាម៉ាច់
យើងនៅឯផ្ទះនោះកំពុងតែអង្គុយមើលទូរទស្សន៍កប់កប់កប់បុកមលូបដាអញ្ចឹងទៅស្រាប់តែឃើញគេផ្សាយទូរទស្សន៍មានរូបសាលាអឺអញបានកសាងសាលាវត្តបទុមគេដែរត្រេកអរព្រឺតពេលយប់បានបនទាំងយប់នឹងទៀតពេលថ្ងៃកំពុងជិះឡានជិះម៉ូតូនឹកឃើញកលេចទៅឃើញវត្តណានោះមួយមានសាលាឆាន់អើអញបានកសាងសាលាវត្តបទុមដែរត្រេកអរក្រើតបាទបនមកក្រើតពេលថ្ងៃនោះទៀតត្រេកអយប់បានប៉ុនយប់ត្រេកអថ្ងៃបានប៉ុនថ្ងៃរួចវាមិនងាយអស់មិនងាយអាលោះដោយថារបស់នឹងវាយូរគេធ្វើពីដែកពីគ្រោះពីខ្សាច់ពីស៊ីម៉ង់បេតុងក្រូអាស្ពេត្រូអាតូអាប៉ាកែមួមទំទៅវាមិនងាយបាក់វាមិនងាយបែកវាមិនងាយខ្ទេចខ្ទីបានប៉ុនច្រើនអញ្ចឹងទៅណែអានឹងដែលបានប៉ុនយប់ទាំងថ្ងៃញោមញាតពុទ្ធបរិស័ទទាំងឡាយមកបែបទៀតម៉ែឪដូនតាយើងស្លាប់ទៅមិនដឹងថាគាត់បានទៅនៅទីវិមានណាទេហើយដល់អញ្ចឹងយើងធ្វើកសាងគាត់សាលានឹងឧទ្ទិសជាសនាធនៈទឹកដល់គាត់គាត់បានជាសនាធនៈទឹកហើយមកបែបទៀតដែលយើងស្លាប់ទៅនឹងទៅកើតនៅខ្ទមណាឬផ្ទះណាវិមានណាទេអញ្ចឹងយើងកសាងឯនេះទុកវិមានអាចផុសចាំឲ្យលើដូចជានន្ទយឧបាសកអញ្ចឹងគាត់ណាថ្វាយកសាងសាលាថ្វាយព្រះអង្គឯព្រៃឯស័យបតនៈមេគទាយវ័នសាលាផុសចាំឯតាវតឹងឯនោះបាទមកកលៀនទៅជួបសាលានឹងសួរទេពអប្សរថារបស់ណាណាថារបស់នន្ទយឧបាសកឯនេះឆ្ងល់ឲ្យមកសួរព្រះអង្គឲ្យមនុស្សមិនទាន់ស្លាប់ផងសាលាវិមានផុសចាំមុនអញ្ចឹងថាអីត្រូវហើយមកលៀនឯងឃើញផ្ទាល់ហើយចាំបាច់មកសួរថាគាត់ធ្វើអីទៀតនឹងផលបុណ្យរងចាំអ្នកមានបុណ្យអញ្ចឹងយាយណាប្រងទៅកើតឋានសួគ៌នោះម្លេះគិរិយវិមានទុករួចស្រេចហើយហើយយាយណាប្រងមកកើតជាមនុស្សកូនអុកញ៉ាណានោះម្លេះគេធ្វើផ្ទះទុករួចអស់ហើយអានឹងផលបុណ្យដល់យើងស្លាប់ទៅទៅកើតកូនផ្ទះនឹងតែហ្មងបើយើងយករឿងនឹងមកវិភាគវាឃើញអញ្ចឹងចឹងអានឹងយើងរៀបចំទីកន្លែងសម្រាប់ស្នាក់នៅយើងទុកឲ្យតែយើងមិនបានរៀបចំទុកវាអត់កើតបានជានន្ទយឧបាសកស្លាប់ទៅទៅកើតកន្លែងខ្ពង់ខ្ពស់នឹងមែនញោមឲ្យស្រាប់តែប្រពន្ធគាត់មិនជ្រះថ្លាទៅរស់សាលានឹងចោលលោកធ្វើបងស្អីបានបងនេះស្លាប់អីរស់ចោលអីអស់លោកមកបិណ្ឌបាតជេរបន្តិចផ្ដាសាសលោកនេះលែងមកបិណ្ឌគ្មានពីណាដាក់ចង្ហាន់ឲ្យឲ្យទៀតទេប្តីងប់ហើយពីដើមឆ្លោះគ្នាម្ដងរឿងប្តីធ្វើបងប្រពន្ធមុខមិនរីកប្តីធ្វើបន់ប្រពន្ធមុខមនិចឲ្យតែឃើញប្រគិនលោករៀងច្រើនបន្តិចប្រពន្ធនោះមុខមនិចខំឆ្លោះគ្នាលែងគ្នាចាស់ចាស់ស្រួលគ្នាឲ្យបានគ្នាវិញទៅគ្រាន់តែធ្វើបន់ដល់ឋានៈលែងគ្នាអីចឹងបានគ្នាវិញដល់តែលើកហ្នឹងប្តីស្លាប់ទៅទៅរស់យកមកអាសាលាហ្នឹងធ្វើអីមិនកាត់ទៅធ្វើអស់ដុតជាបន្តិចផ្ដាសាលោកទៀតដល់តែពេលនៅថ្ងៃតែ7ថ្ងៃទៀតត្រូវស្លាប់ពួកយមបាលដែលមានតួនាទីមកដើរយកមនុស្សហ្នឹងទៅឃាត់ទៅប្រាប់នាងឲ្យនាងធ្វើបន់នៅកលោបានល្អនាងអើយតែ7ថ្ងៃទៀតយមមកបាលពួកខ្ញុំនឹងមកយកនាងហើយអញ្ចឹងនាងខំធ្វើបន់អញមិនជឿទេអញមិនជឿបាត់ទ្វារឲ្យចិត្តស៊ីបាយឲ្យឆ្អែតចាក់សោ7ជាន់សងំក្នុងផ្ទះមិនខ្ចីចេញដល់ថ្ងៃហ្នឹងយមមកបាលមកចាប់ឯងជាងផ្ទះលុបយកខ្វោបទៅបាត់ប៉ិនតែយើងដឹងថានាងហ្នឹងស្លាប់ដោយសារខ្យល់កោឬក៏កៀងបេះដូងហ្នឹងទៅប៉ិនបើផ្ទៃក្នុងគេគេចាប់យកវិញ្ញាណព្រលឹងហ្នឹងទៅបាត់ហើយអាហ្នឹងទៅតាមរឿងហ្នឹងណាគេមិនតន់យកទៅបោះអីនៅរੂគេយកទៅបរហាញឲ្យប្តីឃើញទៅឋានសួគ៌ក៏លេចឃើញប្តីគេចាប់ដៃសងខាងយួរទៅបងអើយជួយខ្ញុំផងបងអើយគេយកខ្ញុំទៅបោះនៅរੂអត់ឡូវហើយបងអើយជួយខ្ញុំផងប្តីងាកមកថាណែមឹងអបលៈហួសពេលហើយនាងយើងជួយនាងណាត់បានទេយើងធ្លាប់ឲ្យនាងធ្វើបុណ្យរសាសិលឲ្យនាងធ្វើទាននាងបែរទៅជាឆ្លោះទាស់រហូតដល់លែងគ្នាឥឡូវនាងបានជាបន្តិចផ្ដាសាពិខុសសងនាងរੂសាលាដែលយើងថ្វាយដល់ប្រពន្ធហើយទៀតឥឡូវយើងជួយនាងមិនបានទេនាងទៅតាមយថាកម្មនាងចុះគេយកទៅបោះប្រងក្នុងដៅនរោចឆេះទាល់ថ្ងៃនេះមិនទាន់ឡើងមកវិញផងញោមមើលឃើញណាណែវាខុសគ្នាអញ្ចឹងអញ្ចឹងបានជាវាមានរឿងណាអ្នកកសាងសាលាហ្នឹងកវំបតិជាក្មេងកបីសោះគ្រាន់តែចាក់ដីហើយឲ្យភិក្ខុសង្ឃក្រៅជាពោកាត់ដើមឆេះធ្វើមលុបក៏បានទៅឋានសួគ៌ចុះមកបានបួសឥឡូវរួចចាក់ទុកបាត់ទៀតហោអកាសបៈនាំប្អូននាំភិក្ខុសង្ឃមកលេងផ្ទះហើយទៅលោកមានប្អូនកំមុំមួយហ្នឹងកើតស្រែងពេញខ្លួនហើយញោមស្គាល់ស្រែងអត់ដល់តែកូនប្អូនកំមុំកើតស្រែងលោកសិតតែកំឡោះកំឡោះឧបមាថាកំឡោះប្រហែលអាត្មាអញ្ចឹងទៅណាដល់អញ្ចឹងទៅនាងអៀនមិនហ៊ានចេញមកបកាសបៈលោកសួរថាអីណានាងរស់ហើយណីមិនឃើញមកនាងមិនមកកាសបៈទៅហៅមកថានាងមិនចង់ធ្វើបន់ទេហែថាធ្វើប៉ុន្តែវាអត់មានលុយធ្វើចុះនាងមានគ្រឿងអភារណៈខ្លះទេថាមានអត់មានលក់មកចាំចាំអាត្មាជួយនាងដោះអាគ្រឿងអភារណៈខ្លះយកទៅលក់ទៅកសាងសាលាជាមួយលោកបងលោកបងកសាងសាលានឹងរួចស្រេចទៅឲ្យនាងនឹងបោសសម្អាត
ហើយអាស្រ័យនាងនឹងដល់ឡាអានិសងបោសាលានឹងវាឈៀនតិចម្ដងតិចម្ដងឡើងស្អាតអាកន្លែងណាជាអស់ស្អាតដូចមាសទឹកដប់កាលអាត្មានៅគៀនស្វាយឃើញអ្នកកើតស្រ័យល្មមអាតាទៅបោសវត្តដែរជារបស់គេមែនតែអញ្ចឹងគេថាស្រ័យបើវាកើតដោយរោគដាក់ថ្នាំទៅជាបើវាកើតដោយកម្មពៀវាអត់ជាសោះតលគេមកបោសសម្រាមនឹងរំលោះពៀគេបានវាឆាប់ជាដល់នាងនឹងបោសបោសទៅស្រាប់តែចិត្តដល់ថ្ងៃចិត្តជាដាច់ហើយដល់ថ្ងៃឆ្លងបាត់នៅសល់ញោមមកនៅសល់បន្តិចដល់ថ្ងៃឆ្លងព្រះពុទ្ធយាងមកទេសនានាងអៀនរត់ពួនមិនហ៊ានចេញមកបានព្រះពុទ្ធសួររកម្ចាស់សាលានាងនឹងមិនហ៊ានចេញក៏ទៅហៅនាងនឹងមកបានព្រះអង្គសួរថានាងចង់ដឹងណាស់កើតស្រ័យនឹងចង់ដឹងថាមកវាអីទេចង់ដឹងចង់ដឹងនាងមកពីសេចក្តីក្រោតពីជាតិមុននាងជាអគ្គមហេសីស្ដាច់ចំណែនឃើញស្ដាច់ទៅស្រឡាញ់ស្រីស្នំនឹងនាងយកខ្ញែទៅដាក់ឲ្យគេលមោះទៅរួយកន្លែងគេដេកផងបន្លំលៀបគេផងដល់ឲ្យគេលមោះទៅបានជានាងនឹងកើតមកនឹងស្រែងនឹងរាប់រយជាតិមកចែកបាននាងនឹងស្ដាប់ធរជ្រះថ្លាសម្រេចដល់សោតានលបេះស្រែងអស់ហលីងស្អាតភ្លឹងណាស់ហ្មងញោមឲ្យមិនយូរប្រមាណនាងនឹងក៏ស្លាប់ផុតពីនេះទៅទៅកើតក្នុងឋានសួគ៌ទៅកើតចន្លោះទេវបុត្រ9ផ្អើលឆោឡោពេញឋានសួគ៌រូបនាងនឹងឯងខែងអស់ចាននាំឲ្យទេវតាកើតលិចលង់សូរសັບសំលេងលាន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាឋិតលើដីខ្ញុំជាក់ណាស់ណាមិនត្រូវការបានអស់លោកអីទេវតាមួយទៀតស្រែកថាអាយ៉ាលោកទេវតាងវែងដីកំពុងតែផ្លឹកចិត្តព្រោះរូបស្រីលែងស្គាល់ដីគេដីឯងទេវតាមួយទៀតពោលឡើងថាណែលោកទេវតាកំខែងរ៉ែងនាងនឹងគូព្រេងខ្ញុំជាក់ស្ដែងព្រោះការត្រង់ចែងដីខ្ញុំណាទេវបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាងវិចារថានាងនេះពិតជាគូស្នេហាគ្មានត្រូវការបានអស់លោកអីទេណោះវាទៅកើតចន្លោះទេវបុត្រទាំង4គេស្រឡាញ់តដើមគ្នាឲ្យបញ្ញាយដល់តែចែកមិនដាច់ស្រេចចឹងទៅនាំគ្នាសម្រេចទៅតក្តីទៅដល់ឋានព្រះអិនណាកោសីឲ្យជួយវិនិច្ឆ័យរោគយន្តធរឥឡូវបដើទៅឲ្យព្រះអិនជួយកាត់ក្តីឲ្យបដើទៅដល់ឋានព្រះអិនភ្នែកព្រះអិនបែបមិនសូវស្រួលកលែកឃើញតានាងនឹងសម្លឹងនាងនឹងមិនចង់បាក់ភ្នែកក៏សួរទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីសួរឲ្យលោកមើលនាងនឹងទៀតទេវបុត្រថាបបពិតព្រះសម្បត្តិទេពបានស្រីមួយចែកគ្នាមិនដាច់ឲ្យព្រះអង្គរយុត្តិធម៌ឲ្យចែកមិនដាច់យ៉ាងម៉េចសិតតែអួតថាស្រឡាញ់រៀងខ្លួនអើបើអញ្ចឹងថ្លែងសេចក្តីស្រឡាញ់នឹងឲ្យយើងស្ដាប់មើលស្រឡាញ់ប៉ុណ្ណាចាំយើងវិនិច្ឆ័យឲ្យទេវបុត្រមួយគេឡើងមុនគេខ្ញុំព្រះអង្គស្រឡាញ់នាងនឹងខ្លាំងជាងគេបំផុតពេលណាដែលឃើញនាងនឹងបេះដូងខ្ញុំព្រះអង្គគ្រុបគ្រាក់គ្រុបគ្រាក់ដូចស្គាល់ជ័យគេវាយកណ្ដាលរិនរុននៃសង្គ្រាមអញ្ចឹងដូចស្គាល់ជ័យគេវាយកណ្ដាលរឿងរងនៃសង្គ្រាមអូស្រឡាញ់ខ្លាំងណាអញ្ចឹងនៅឲ្យស្ងៀមណាទេបុតមួយទៀតទេបុតមួយទៀតគេលើកឡើងថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេពេលណាដែលខ្ញុំឃើញនាងនឹងភ្នែកខ្ញុំសម្លឹងនាងនឹងហូរចេញសេចក្តីស្នេហាពីខ្លួនមិនចេះអស់ដូចទឹកឈូហូរធ្លាក់ពីលើកំពូលភ្នំអញ្ចឹងព្រះអង្គអូស្រឡាញ់ខ្លាំងអញ្ចឹងនៅឲ្យស្ងៀមហ្នឹងទេបុតមួយទៀតទេបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេពេលណាដែលខ្ញុំមើលនាងនឹងភ្នែកខ្ញុំខំសម្លឹងនាងនឹងលៀនចេញផ្លែមកខាងក្រៅដោយភ្នែកក្តាមអញ្ចឹងព្រះអង្គអូខ្លាំងមែនតស៊ូណាស់បើអញ្ចឹងថានៅឲ្យស្ងៀមហត់ទេបុត្រមួយទៀតទេបុត្រមួយទៀតឡើងមកថាខ្ញុំព្រះអង្គនេះស្រឡាញ់ខ្លាំងជាងគេពេលដែលខ្ញុំសម្លឹងឃើញនាងនឹងកតុយភ្នែកខ្ញុំព្រះអង្គញ័របក់វិចវិចវិចដូចកតុយទុំគេដាក់លើកំពូលចិត្តដីអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងហើយឥឡូវគេអង្គុយចាំស្ដាប់សាលក្រមចេញឥឡូវហ្នឹងបានគេវិនិច្ឆ័យថាបើតាមស្ដាប់ការបកស្រាយរបស់អ្នកទាំងអស់គ្នាមកហ្នឹងគឺស្រឡាញ់ខ្លាំងមែនស្រឡាញ់ខ្លាំងណាស់ប៉ុន្តែដូចជាអាចនៅទប់ទ្រាំបានណែនិយាយពីខ្ញុំមែនឯវិញគ្រាន់តែឃើញនាងនឹងភ្លៀមខ្ញុំសម្រេចចិត្តរួចហើយបើមិនបាននាងនឹងជាអគ្គមហេសីខ្ញុំទេស្លាប់ឥឡូវចោលអស់លោកតែហ្មងទេបន្តថាវរហ្មងឯងនាំមកបើមិនបានថ្វាយប៉ានប៉ានស្លាប់ឥឡូវហ៎បើអញ្ចឹងថ្វាយប៉ានបដោយទៅបាក់បដាលគ្នាមកវិញទៅទេអត់ត្មងហ្នឹងមកពីនិស័យគេវាត្រូវជាមួយប៉ានហើយមិនបាននិស័យត្រូវគ្នាប៉ានហ្នឹងកើតនៅជាមគ្គមាណពកសាងសាលាដែរអញ្ចឹងអ្នកល្អវិរុទ្ធរល្អនាងវិរុទ្ធរអ្នកខាតអ្នកវិរុទ្ធរបាក់អន្សាជំទាវរត់រកអញ្ញាទេពធីតារត់រកស្ដាច់អញ្ចឹងឯងរត់រកគ្នាអញ្ចឹងណាហើយប្រអិនធ្លាប់កសាងសាលាដែរហើយនាងនឹងនិស័យត្រូវទៅរកជួបគ្នាឃើញរួចប្រអិនបាននាងនឹងស្រឡាញ់ណាបដាដើរលេងចុះឡើងចុះឡើងទៅជួបសាលាសធម្មាទៅជួបអីហ្នឹងនឹងហើយសាលាសធម្មានឹកឃើញនាងសជាតានោះអាងថាឯងបងប្អូនផងត្រូវជាឪពុកមាផងត្រូវជាប្រពន្ធគេដែរប្រពន្ធទី4អញមិនបាច់ធ្វើទេប្តីប្រពន្ធដូចគ្នាទ្រាប់ជាមួយគ្នាគង់តែអញបានបងមានអីប្រអិនគេទៅកើតមគ្គមាណពប្រពន្ធទាំង4ទៅទាំង3ទៅទាំងអស់នាងសជាតាទៅកើតជាកុកញីទៅម្នាក់ឯងអញ្ចឹងទៅ
No. Hãy nhóm trong tới cọc nhí ọt. Ọt thế, vì trong tới cọc nhí mẹn mong cùi chết thế. Chẳng mình trong tới cọc nhí thế, không có sang nâng hói chi ăn đi xong xa la. Bò bịch bà côn mà chắc đôi chùm ra anh, khi nhóm gần á chlau bà nè, bà hai chứ xin khâm thạch cho bà ai mưa tới xong đi.